ស្ដីពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំបាទជាមួយហើយអង្គគឺជាប្រធានទឹកមកក្រុមគ្រួសារស្ពាននៃសេចក្តីស្រឡាញ់បាទថ្ងៃនេះដែរខ្ញុំមានប្រធានបទមួយមកចែករំលែកសម្រាប់បងប្អូនគឺការធ្វើយុទ្ធនាការបរិស្ថានគ្មានសំរាមដែលការធ្វើយុទ្ធនាការបរិស្ថានគ្មានសំរាមនេះដែរគឺត្រូវបានទទួលស្គាល់នឹងគ្រប់គ្រងដោយមន្ទីរបរិស្ថានខេត្តតាកែវនិងវិទ្យាស្ថានសត្វពូតដែលមានទីតាំងស្ថិតនៅភូមិអង្គគីឃុំតាភែមស្រុកត្រា
ានធ្វើឡើងក្នុងគោលបំណងដើម្បីបន្តពីប្រហានជាមួយនឹងសាមគ្គីភាពទៅដល់យុវជនយុវនារីក៏ដូចជាប្រជាពលរដ្ឋទាំងពីរភេទឲ្យចេះរួមរងសាមគ្គីគ្នាចេះថែរក្សាចេះស្រឡាញ់នឹងការពារបរិស្ថាននិងកាត់បន្ថយចំណោមផ្លាស្ទិកនិងទុកដាក់សំរាមឲ្យបានត្រឹមត្រូវសួស្ដីបាទថ្ងៃនេះគឺជាការធ្វើយុទ្ធនាការលើកទី2របស់ក្រុមទស្សនវិជ្ជានេះស្ដីស្ឡាញ់តែយើងគោលការណ៍របស់យើងគឺធ្វើក្នុងយុទ្ធនាការបរិស្ថានគឺសម្រាប់តែយើងចូលរួមសកម្មភាពក្នុងការបរិស្ថានរបស់យើងឲ្យមានសម្រាប់ស្អាតចាំមកគោលបិទដល់ទីសរុបប្រកបបាទបាទនេះគឺជាសកម្មភាពបន្តពីការធ្វើយុទ្ធនាការរបស់យើងហើយជាចុងក្រោយខ្ញុំសូមជំនួសពោលទៅដល់អ្នកដែលមើលវីដេអូនេះទាំងអស់គ្នាក៏ដូចជាប្រជាពលរដ្ឋយើងទូទៅព្យាយាមកាត់បន្ថយសំរាមព្យាយាមកាត់បន្ថយការប្រើប្រាស់និងទឹកដាក់សំរាមដែលគ្រប់ប្រើប្រាស់ឲ្យបានត្រឹមត្រូវបាទអរគុណបន្តពីទស្សនាវីដេអូនេះហើយតើបងប្អូនមានចំណាប់អារម្មណ៍យ៉ាងណាដែរបើសិនជាបងប្អូនពេញចិត្តនឹងវីដេអូនេះសូមជួយ comment និងជួយចែករំលែកវីដេអូនេះបន្តគ្នាដើម្បីឲ្យបងប្អូនដទៃទៀតបានទស្សនាវីដេអូនេះហើយជាចុងក្រោយខ្ញុំសូមជំនុំពរទៅដល់បងប្អូនពុកម៉ែទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះសូមចូលរួមថែរក្សាការពារបរិស្ថានរបស់យើងទុកដាក់សំរាមឲ្យបានត្រឹមត្រូវនិងកាត់បន្ថយសំណល់ផ្លាស្ទិកបាទសូមអរគុណ